បាទថ្ងៃនេះថ្ងៃ21បាទខែវិច្ឆិកាខែ11បងប្អូនបាទត្រជាក់ណាស់បងប្អូនអើយបាទនៅតាមតំបន់ភ្នំណាវាត្រជាក់ត្រជាក់ខ្លាំងមែនទែនបាទបងប្អូន អឺនេះតាមស្រុកស្រែគេអាំងយ៉ែបងប្អូនបាទអាំងភ្លើងបាទគេអាំងភ្លើងយ៉ែបាទនៅក្រោមអឺអូនេះត្រជាក់ត្រជាក់មកឡើងរួញហ្មងបងប្អូនបាទអត់នេះទេបាទអត់អត់ដូចគេបំពេញគេដេកម៉ាស៊ីនត្រជាក់អីអត់ដឹងថ្ងៃខែលងាខែអីទេបាទនៅតាមស្រុកស្រែអត់ទេត្រជាក់ស្រឹបព្រលឹមឡើងគេដុតពួកភ្លើងយ៉ែមកបាទពួកភ្លើងមកគេនៅជុំគ្នាឲ្យមានដលងអញ្ចឹងណាបងប្អូនបាទមានដលង នៅដលងបាទបងប្អូននេះនេះដលងមានតែមានអីចឹងមកបាទព្រលឹមឡើងបាទអូនិយាយពីត្រជាក់ត្រជុំណាស់បងប្អូនអើយបាទចឹងហើយនៅតាមស្រុកស្រែគឺអញ្ចឹងឯងគឺឲ្យតែខែល្ងាឥឡូវចិត្តដល់ចិត្តនេះវាប្រហែលថ្ងៃបងប្អូនបើអាចថាបន្តិចទៀតដល់ចេះខែល្ងាបងប្អូនបាទនេះបាទទស្សនភាពទៅណាបាទឆេត្រជាក់ស្រឹបអញ្ចឹងគេអាំងយេបងប្អូនបាទគេដងគ្នាជុំគ្នាយេមកបាទនៅនេះជុំគ្នាអញ្ចឹងអង្គុយប្រាជ្ញលេងបាទបាទប្រាជ្ញលេងតែរួញខ្លះគេបោះតង់នេះបាទបងប្អូននៅតង់នៅនៅគឺឡើយនេះតង់ហ่ะ តង់នៅ2 3 តង់នៅពី3តង់ណាខាងនោះនៅតង់នេះនោះពុងពុងអូខ្លះនៅមិនតាន់ភ្ញាក់ទេបងប្អូននៅតង់ឡើយនេះនៅខាងនោះនៅតង់នោះឡើយនោះ នេះនេះអីសុខធម្មតា បាទសេចក្តីសុខបែបអឺអ្នកស្រុកស្រែបាទនេះ relax relax ណា តិចតិចបងប្អូនមកខ្យល់សៀសៀតិចនិយាយទៅតិចហ្មងបាទតិចខ្លាំងរួញអស់បាទនឹកឃើញអ្នកមានធំធំណាអ្នកមានធំធំបាទគឺរួញអស់ហើយបាទ រួញអស់ហើយយ៉ាងថ្ងៃនេះជីវិតរស់នៅផ្សេងគ្នាបងប្អូនបាទចូលអ្នកខ្លះចូលចិត្តដើរកំសាន្តអញ្ចឹងទៅបាទខ្លះចូលចិត្តបោះតង់អញ្ចឹងមកបាទបាទខ្លះអឺគេចូលចិត្តដេកអូតែលបាទទៅមាត់សមុទ្រកំសាន្តខ្លះតាមជីវភាពអ្នកមានអ្នកខ្សត់អ្នកអីចឹងណាបាទជីវិតរបស់មនុស្សផ្សេងផ្សេងគ្នាមិនអាចដូចគ្នាទេបងប្អូនបាទចូលចិត្តផ្សេងផ្សេងគ្នាបាទខ្លះគាត់ចាស់ចាស់អីគាត់ចូលចិត្ត relax គាត់ដើរលេងកំសាន្តធ្វើបុណ្យធ្វើទានបាទហើយខែនេះត្រជាក់អញ្ចេះអញ្ចេះបាទគឺខែត្រីឡើងបើយើងនិយាយមួយម៉ាត់ណាខែត្រីឡើងខែរដូវចុងនៃរដូវវស្សាបាទទឹកឡើងតែមកព្រឹបទៀតគឺលែងឡើងហើយបាទបងប្អូនអាចស្រកអស់ស្រករហូតតែម្ដងបាទយ៉ាងនេះគឺអឺភ្លើងនេះកំពូកអញ្ចឹងទៅគេវត្តដលងមកមានអីមកមានទឹកតែមានអីមានកាហ្វេមានអីមកមកឆ្ងាញ់បងប្អូននោះខាងខ្ញុំមានរៀបចំឲ្យស្រេចរបស់ខ្ញុំបាទ នេះសុខពិត បាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទនេះគឺអឺ ចាស់ទេ ចុងខែវស្សាបាទបងប្អូន អឺចាស់ទេនេះឡើងអាំង បាទសូមចែកម្លែកបងប្អូនដល់ប៉ុណ្្នឹងបាទអរគុណច្រើនសុខសប្បាយបងប្អូនតំណាងល្អហេងហេងជួបប្រទះតែសេចក្តីសុខក្តីចម្រើន។